ជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនពុកម៉ែបងប្អូនឃើញប៉ាវីដេអូដឹងហើយណាពុកម៉ែបងប្អូនតើខ្ញុំបានធ្វើអ្វីណាពុកម៉ែបងប្អូនណាថ្ងៃនេះធ្វើគូកំណាត់ឲ្យកូនស្រីច្បងណាពុកម៉ែបងប្អូនខ្ញុំមកបានធ្វើអ្វីច្រើនទេពុកម៉ែបងប្អូនថ្ងៃនេះបានតែនំខេកមួយហើយហូបអាហារជុំគ្នាចឹងទៅពុកម៉ែបងប្អូនណានឹងហើយជុំកូនកូនពុកម៉ែបងប្អូននឹងហើយបានប្រាប់បងប្អូនឬមិត្តភ័ក្តិទេណាពុកម៉ែបងប្អូននឹងហើយយើងធ្វើតិចតួចចឹងពុកម៉ែបងប្អូនណានឹងហូបអាហារពេលងាយជុំគ្នាតិចតួចចឹងទៅយើងបាក់ខ្ជិលប្រាប់ណាពុកម៉ែបងប្អូនណាហ្នឹងហើយនេះម៉ែប្អូនមិនតែប៉ុណ្្នឹងឯងម៉ែប្អូននៅលើនេះមានតែមន់ចឹងទៅម៉ែប្អូនកូនច្បងវិញម៉ែប្អូនអផងរំភើបផងហើយនឹងអៀនកាមេរ៉ាទៀតម៉ែប្អូនអើយហ្នឹងហើយនេះម៉ែប្អូនខ្ញុំគ្មានអ្វីជូនពរច្រើនទេម៉ែប្អូនមានតែពាក្យជូនពរតិចតួចជាងទៅម៉ែប្អូនសម្រាប់កូនស្រីច្បងណាពុកម៉ែប្អូនណាហ្នឹងហើយសូមឲ្យកូនស្រីមានសំណាងល្អមានវាសនាល្អនិងរៀនឆ្លាតរៀនពូកែឲ្យអ្នកផងអ្នកពួងស្រឡាញ់ចូលចិត្តរាប់អានគ្រប់គ្រប់គ្នាធ្វើដំណើរទៅទីចិត្តឆ្ងាយសូមឲ្យសុខសុវត្ថិភាពនិងសូមឲ្យសុខសប្បាយអាយុវែងវីដេអូខ្ញុំគ្មានអ្វីច្រើនទេណាបងប្អូនមានតែប៉ុណ្្នឹងឯងអរគុណច្រើនពុកម៉ែបងប្អូន។